ជាបឋមខ្ញុំបករណាសូមនមស្ការប្រគុណម្ចាស់ទាំងពីរព្រះអង្គដែលព្រះអង្គជាតំណាងឲ្យលោកសង្ឃទាំង13អង្គដែលជាព្រះសង្ឃអតីតគង់នៅក្នុងវត្តជ្រាភ្នៅដែលត្រូវបានព្រះមេគុណខេត្តកំពង់ស្ពឺឌូបណ្ឌឿនបណ្ដេញចេញទាំងដែលគ្មានកំហុសសោះហើយនៅក្នុងពេលថ្មីនេះឯងគឺមានការបែកធ្លាយនៅវីដេអូការរួមច្រៀងនៅលើឆាកតន្ត្រីហើយដែលមានការរិះគន់យ៉ាងចាស់ដៃអំពីមតិមហាជនយ៉ាងដំណំអញ្ចឹងចំពោះករណីនេះខ្ញុំបកករណាចង់សួរដេចគុណថាតើដេចគុណយល់យ៉ាងណាចំពោះការបណ្ដេញព្រះសង្ឃទាំង13អង្គដោយមេគុណខេត្តកំពង់ស្ពឺនេះឯងជាបឋមខ្ញុំប្រកាសណាសមាភិបសូមគោរពនមស្ការចំពោះសម្ដេចព្រះសង្ឃនាយកទាំងពីរគណៈជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមគោរពនមស្ការចំពោះព្រះថេរានុថេរៈក៏ដូចជាចម្រើនពរចំពោះញាតិញោមដែលតាមសារព័ត៌មានក៏ដូចជាតាមបណ្ដាញសង្គមចំពោះសំណួរដែលបានសួរនេះគឺខ្ញុំកណាសមាភិបហ្នឹងចង់បង្ហាញអំពីបញ្ហាដែលរឿងរ៉ាវដែលនៅក្នុងវត្តជ្រៃហូបភ្នៅនោះបើតាមរឿងរ៉ាវនៅក្នុងគណៈពេលនោះហើយកណាគុណម្ចាស់ហើយក៏ដូចជាញាតិញោមបានមើលអំពីបណ្ដាញសង្គមដែលបានផ្សព្វផ្សាយអំពីរឿងរ៉ាវនៅវត្តជ្រៃហូបភ្នៅនោះគឺបានបង្ហាញឲ្យពួកយើងបានដឹងជាពិសេសហ្នឹងគឺប្រសង់ទាំង13អង្គតហ្នឹងគឺមានអារម្មណ៍យ៉ាងម៉េចហើយនឹងទទួលយ៉ាងម៉េចសម្រាប់ព្រះសង្ឃទាំង13អង្គដែលត្រូវបានបណ្ដេញចេញនោះគឺនៅក្នុងទឹកចិត្តនៅក្នុងការយល់ចំពោះរឿងរ៉ាវនៅក្នុងវត្តជ្រៃហូបភ្នៅនោះបានធ្វើឲ្យពួកយើងមានសតិអារម្មណ៍គ្រប់គ្នាថាការរស់នៅក្នុងស្ថាប័នដែលគ្រប់គ្រងដោយមិនមានការរៀបចំរចនាសម្ព័ន្ធច្បាស់លាស់ហើយប្រគល់ការងារទៅឲ្យមនុស្សដែលគ្មានសមត្ថភាពមិនមានសន្តានចិត្តពិតប្រាកដជាអ្នកប៊ូជាអ្នកដែលគ្រប់គ្រងទូនាទីពិតប្រាកដហើយមកកាត់ក្តីនៅក្នុងករណីរឿងដែលពីខុសទៅជាត្រូវពីត្រូវទៅជាខុសនេះគឺសម្រាប់លោកសង្ឃទាំង13អង្គគឺមានអារម្មណ៍និងមានសតិអារម្មណ៍នៅក្នុងចិត្តនោះថាវាពិបាកទទួលយកវាជារឿងផ្ដេសផ្ដាសវាជារឿងអយុត្តិធម៌ជាទីបំផុតដែលនៅក្នុងសម័យកាលនេះហើយយើងមើលទៅជីវិតមនុស្សដែលគេឲ្យតម្លៃថាជាជីវិតដែលមានតម្លៃនៅក្នុងស្ថានភាពពេលនេះការសិក្សាការយល់ដឹងអំពីមេរៀនដែលព្រះសម្មាសម្ពុទ្ធបានពន្យល់មកហើយនោះគឺយើងបានយល់ទាំងអស់គ្នាថាតើមេរៀននិងកិច្ចប្រតិបត្តិនៅក្នុងគតិនៃពុទ្ធសាសនានោះថាសន្តិភាពប៉ុណ្ណាសមភាពគឺភាពស្មើគ្នាភក្តីភាពនិងភាតរភាពប៉ុណ្ណាទៅដូច្នេះចំពោះការកាត់ក្តីរឿងព្រះសង្ឃទាំង13អង្គនោះគឺជារឿងដែលបង្ហាញពីភាពផ្ដេសផ្ដាសពីភាពប្រហើនកោងកាចពីទឹកចិត្តដែលមិនមែនជាអ្នកជួយជាទឹកចិត្តដែលមិនមែនជាព្រះសង្ឃមកជាទឹកចិត្តរបស់បុគ្គលពីលរបស់បុគ្គលដែលមើងងាយមេរៀននៃកិច្ចប្រតិបត្តិរបស់ព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធដ៏ឫគល់ដូច្នេះចំពោះសំណួរដែលបានសួរឡើងចំពោះខ្ញុំកណាទាំង13អង្គហ្នឹងគឺខ្ញុំកណាចង់បង្ហាញអំពីទឹកចិត្តហ្នឹងថាករណីនៅក្នុងវត្តជ្រៃហូបភ្នៅហ្នឹងគឺញាតិញោមក៏ដូចជាកណាកូនចាស់បានដឹងហើយថាវាជារឿងអយុត្តិធម៌ណាស់ហើយខ្ញុំកណាទាំង13អង្គហ្នឹងគឺមិនអាចទទួលយកបានទេណាសូមអរគុណអញ្ចឹងសូមប្រកេនសំណួរទី1ទៅព្រះរាជគុណការតថលបន្តខ្ញុំករណាសូមនមស្ការចំពោះព្រះសង្ឃនាយកទាំងពីរគណៈនិងគុណចាស់គ្រប់ព្រះអង្គនិងចម្រើនពរដល់ញាតិញោមទាំងអស់ដែលជាអ្នកតាមដាននៅព័ត៌មានបណ្ដាញសង្គម Facebook និងសារព័ត៌មានជាច្រើនផ្សេងៗទៀតនៅក្នុងស្រុកយើងចំពោះសំណួរដែលសួរថាតើទីគុណមានអារម្មណ៍យ៉ាងណាចំពោះការបណ្ដេញព្រះសង្ឃទាំង13អង្គចេញពីវត្តជ្រៃនៅដោយព្រះគុណខេត្តកំពង់ស្ពឺព្រះនាមឌូបណ្ឌឿនចំពោះសំណួរនេះគឺឆ្លើយនឹងគ្មានអ្វីខុសពី
ông chặt cho chân tế rồi thao sầm nô nó chia rúm ở rong bật rồi bỏ trong cái na nâng bờ sông từ bay áo nó từ tu vô mình bàn từ tu vô mình bàn trong tha rương để ca cắt cái đây rồi bỏ rồi mình còn khai đuôn đường cứ chia rương ở cho đến thò cứ chia rương đài chótประกัน xót xa ក្នុងការបណ្ដេញចេញអ្វីដែលប្រសងទាំង13អង្គចង់ស៊ូនិងចង់បកស្រាយថាតើខ្ញុំកណាទាំងអស់អង្គនឹងខុសអ្វីហើយទោសអ្វីវាធនធ្ងររហូតដល់ថ្នាក់ដេញចេញព្រមទាំងខេត្តអត់មានបកស្រាយអីទេគឺចោតប្រកាន់តែម្ដងចោតប្រកាន់ថាប្រសងទាំង13អង្គនឹងគឺជាប្រសង LP ហើយមួយទៀតនោះគឺចោតថាជាប្រសង allergy ចំពោះពាក្យថា LP នេះនោះជាទូទៅបើនៅក្នុងវិស័យពុទ្ធសាសនាលោកសង្ឃគ្រប់គ្រងឬក៏កាន់គណៈបកនយោបាយវាខុសហើយប៉ុន្តែយើងសួរថាប្រសងសុខខ្មែរទាំងអស់នោះតើមានប្រសងអង្គណាដែលមិនកាន់គណៈបកនយោបាយព្រោះតែមួយគណៈបក LP មួយ CPP មួយ CNP អញ្ចឹងប៉ុណ្ណឹងវាខុសគ្នាអញ្ចឹងប៉ុន្តែសម្រាប់ប្រសង LP មួយគឺត្រូវបានគេគៀបសង្កត់នឹងហើយដោយចេញជាអនុសង្ឃវចរៈហ្នឹងបន្តែងប្រសងទាំង13អង្គនឹងចេញជាកំផាត់ហ្នឹងបើមិនចឹងទេឈានដល់ចាប់សັບហើយមួយទៀតគឺចោតប្រសងនឹងថាសុទ្ធតែជាអាឡាជីជាបុគ្គលដែលមិនមានការអៀនខ្មាស់អញ្ចឹងលោកកាត់ក្តីនឹងគឺសុទ្ធតែជាការចោតប្រកាន់សុទ្ធសាធបើស្អីថាវាជាការអំពើអយុត្តិធម៌នឹងសុទ្ធសាធអញ្ចឹងប្រសងទាំង13អង្គនឹងមិនអាចទទួលយកបានទេគឺចេញទាំងបង្ខំចេញទាំងមិនអស់ចិត្តហ្នឹងអញ្ចឹងសំណួរហ្នឹងគឺឆ្លើយមកថាអារម្មណ៍ទទួលយកមិនបានចំពោះការបណ្ដេញចេញហ្នឹងសូមចប់តែប៉ុណ្ណឹងហើយចំពោះសំណួរទី2គឺតើដេចគុណឆ្លើយតបយ៉ាងណាចំពោះអំពើថោកទាបរបស់មេគុណឌូវ៉ាន់ឌឿនហ្នឹងហើយតាមដែលខ្ញុំកណាមើលទៅតាមបណ្ដាញសង្គមទៅឃើញថាមានអ្នកបុគ្គលដូចជាធម្មមេចាជាប្រសង់ជាក្រហោះអីជាដើមហ្នឹងចេញមកការពារថាអូជាទង្វើគេថាតូចតាចទេជាកំហុសតិចតួចអញ្ចឹងណាអញ្ចឹងដេចគុណឆ្លើយតបយ៉ាងណាចំពោះអ្នកគ្រប់គ្រងទាំងអ្នកទាំងអស់នេះឯងចំពោះស្ថានភាពថ្មីហ្នឹងដែលបណ្ដាញសង្គមក៏ដូចជាសារព័ត៌មានគឺបានឃើញអំពីរូបភាពដែលអសិលធម៌អមនុស្សធម៌សមាជិកស្រីដែលបង្ហាញអំពីភាពមិនទទួលខុសត្រូវដែលមិនមែនជាភេទរបស់អ្នកបួសដែលបង្ហាញជាសាធារណៈរបស់មន្ត្រីសង្ឃថ្នាក់ខេត្តមេគុណឌូវ៉ាន់ឌឿននោះបានធ្វើឲ្យយើងបានដឹងអំពីសារជាតិពិតនិងរឿងរ៉ាវដែលលាក់កំបាំងយ៉ាងច្រើននៅក្នុងករណីរឿងនេះកើតឡើងនោះតាមបច្ចេកទេសស៊ើបអង្កេតព្រហ្មទណ្ឌនោះដូច្នេះចំពោះករណីដែលមន្ត្រីសង្ឃមេគុណខេត្តដែលជាអ្នកទទួលខុសត្រូវការងារភារកិច្ចទូទាំងខេត្តគឺជាមេគុណជាបុគ្គលដែលត្រូវផ្ដល់គំរូផ្ដល់គំនិតផ្ដល់ទស្សនវិស័យបង្ហាញអំពីមេរៀនសម្រាប់ជីវិតបង្ហាញអំពីវត្តគំរូរចនាសម្ព័ន្ធក្នុងការគ្រប់គ្រងក្នុងការរស់នៅក្នុងការអភិវឌ្ឍតាមវិស័យពុទ្ធសាសនាដោយពិតប្រាកដនោះវាបែរទៅជាបង្ហាញអំពីភាពខុសឆ្គងភាពផ្ដេសផ្ដាស់ផ្ទុយស្រឡះអំពីមេរៀនរបស់ព្រះសម្មាសម្ពុទ្ធយ៉ាងធ្ងន់ធ្ងរជាទីបំផុតដែរកណ្ណាគុណម្ចាស់ក៏ដូចជាញាតិញោមពុទ្ធបរិស័ទរួមទាំងលោកសង្ឃទាំង13អង្គនេះមានអារម្មណ៍ថាបុគ្គលដែលកាត់ក្តីឲ្យខ្លួនឯងមានសារជាតិមានអត្តចរិតបែបហ្នឹងគឺមិនអាចទទួលយកបានជាដាច់ខាតមិនស័ក្តិសមជាអ្នកបួសមិនស័ក្តិសមទទួលតួនាទីបែបហ្នឹងក្នុងការគ្រប់គ្រងក្នុងការរស់នៅក្នុងភេទជាអ្នកបួសតទៅទៀតជាដាច់ខាតហើយចំពោះប្រតិកម្មហើយចំពោះសារជាតិរបស់ព្រះមេគុណខេត្តឌូវ៉ាន់ឌឿនជាក់ស្ដែងនៅក្នុងពេលថ្មីដែលបង្ហាញឲ្យយើងឃើញនោះនៅមានសារជាតិនិងអត្តចរិតជាច្រើនដែលញាតិញោមបានឃើញការពីបណ្ដេញព្រះសង្ឃទាំង13អង្គនៅក្នុងវត្តជ្រៃហូបភ្នៅនោះគឺបានដឹងហើយជាក់ស្ដែងនៅក្នុងពេលវត្តជ្រៃហូបភ្នៅនោះកើតឡើងមានពាក្យសម្ដីរបស់លោកដែលយើងគួរតែយកមកគិតពិចារណាទាំងអស់គ្នានៅក្នុងនោះពេលដែលមុនសម្រាប់ចិត្តដេញចេញនោះលោកបានទូមានចំពោះព្រះសង្ឃទាំង13អង្គថា
ពលលោកឯងហ្នឹងចង់បដិបត្តិធម៌អីទើបតែក្មេងៗអញ្ចឹងកដោនៅមិនទាន់បាត់ខឹងអញ្ចឹងកំអាបដិបត្តិធម៌ខំប្រឹងរៀនសូត្រអីសិនទៅពាក្យសម្ដីលោកហ្នឹងមានរឿងច្រើនទៀតដូចជាពេលដែលសម្រេចចិត្តបណ្ដេញចេញហើយមានសេចក្តីសម្រេចកាលពីថ្ងៃទី25ខែកុម្ភៈឆ្នាំ2016នោះលោកបានសម្រេចចោទប្រកាន់លោកសង្ឃទាំង13អង្គនេះគឺជាលោកអាឡាជីជាលោកដែលគ្មានធម៌វិន័យជាលោកដែលបង្ករឿងបង្កចលាចលហើយបានផ្ដោតទៅលើថាជាបុគ្គលដែលគ្រប់គ្រងគណៈបកដែលធ្វើឲ្យបំផ្លាញដល់វិស័យពុទ្ធសាសនាមេរៀនរបស់ព្រះពុទ្ធពិតប្រាកដប៉ុន្តែមិនដឹងអាណាជាអ្នកបំផ្លាញពិតប្រាកដទេនៅសេចក្តីសម្រេចនោះគឺបានមានការសង្កត់ធ្ងន់និងគម្រាមលក្ខណៈគម្រាមកំហែងថានៅក្នុងរយៈពេល3ថ្ងៃបើប្រសងនឹងមិនចេញទេគឺនឹងត្រូវមានវិធានការដូចជាឲ្យចាប់សឹកជាកំហិតដេញចេញបណ្ដេញចេញបើមិនដេញចេញទេគឺចាប់សឹកជាកំហិតជាដើមហ្នឹងជាដើមទាំងអស់ហ្នឹងដែលជាសារជាតិដែលជាខណ្ឌសន្តានរបស់បុគ្គលឌូអណ្ដឿនដែលនាំឲ្យយើងទាំងអស់គ្នាហ្នឹងយកទៅសិក្សាយកទៅវិភាគឲ្យបានលម្អិតថាតើសារជាតិនិងការយល់ដឹងរបស់លោកពិតប្រាកដនោះគឺជាអ្វីតើសមត្ថភាពហើយនឹងសន្តានចិត្តដែលមានទូនាទីខ្ពស់ដល់ថ្នាក់ហ្នឹងស័ក្តិសមនឹងធ្វើការងារហ្នឹងទេស័ក្តិសមនឹងប្រើភាសាហ្នឹងទេភាសាហ្នឹងគឺជាភាសារបស់មនុស្សថ្លៃថ្នូរឬក៏បុគ្គលថោកទាបសម្រាប់មនុស្សដែលបានមកបួសនៅក្នុងសំណាក់នៃមេរៀនរបស់ព្រះសម្មាសម្ពុទ្ធបើយើងសិក្សាត្រូវបើយើងបានរៀនត្រូវនៅក្នុងមេរៀនព្រះពុទ្ធជាបរមគ្រូនៃយើងនោះគឺជាបុគ្គលដែលអស់អញជាបុគ្គលដែលយល់អំពីមេរៀនជីវិតមានសេចក្តីអធ្យាស្រ័យជាទីបំផុតនិងមានទស្សនវិស័យនៅក្នុងការអភិវឌ្ឍនៅក្នុងវិស័យនៃពុទ្ធសាសនានោះថាតើស្ថានភាពជាក់ស្ដែងព្រះសង្ឃគួរតែរៀនស្អីនៅក្នុងវត្តមានបណ្ណាល័យចាំបាច់ត្រូវតែមានបណ្ណាល័យដែរទេព្រះសង្ឃគួរតែជួយចំពោះជនក្រីក្របង្កើតជាមជ្ឈមណ្ឌលកម្មាកំព្រាបង្កើតជាសាលាជំនាញវិជ្ជាជីវៈឬក៏ត្រូវតែបង្កើតនៅសាលាវិបស្សនាដើម្បីជួយសម្រួលផ្លូវចិត្តដល់ញាតិញោមពុទ្ធបរិស័ទដែរទេចុះបើជាក់ស្ដែងសារជាតិរបស់ឌូបណ្ឌឿនបាននិយាយថាលោកសង្ឃបដិបត្តិធម៌ឲ្យនៅក្មេងៗក៏ដល់តន់បាត់ខាងផងគឺជាពាក្យសម្ដីមួយដែលមើងងាយមេរៀនរបស់ព្រះសម្មាសម្ពុទ្ធជាទីបំផុតជាក់ស្ដែងនៅក្នុងពេលថ្មីនេះញាតិញោមកណ្ណាកុលម្ចាស់ទាំងអស់គ្នាបានដឹងស្រាប់ហើយអំពីវីដេអូឃ្លីបដែលបង្ហាញអំពីសារជាតិពិតរបស់ព្រះអង្គនោះតើញាតិញោមនិងកណ្ណាកុលម្ចាស់យល់យ៉ាងណាចំពោះភាពកំលឿនការមើងងាយនៅមេរៀនកិច្ចប្រតិបត្តិប្រធររបស់ព្រះសម្មាសម្ពុទ្ធដែលជាមាគ៌ាសន្តិភាពយ៉ាងពិតប្រាកដនោះតើញាតិញោមយល់យ៉ាងណាចំពោះសារជាតិអស់ហ្នឹងដែលខ្ញុំកណាក៏ដូចជាកណាក៏ម្ចាស់មិនអាចទទួលយកបានជាដាច់ខាតនៅក្នុងរបៀបបែបហ្នឹងមិនអាចសម្របសម្រួលពីព្រោះយើងត្រូវការគ្រប់គ្រងមួយយើងត្រូវការអ្នកទទួលតួនាទីនៅក្នុងរចនាសម្ព័ន្ធនៃវិស័យពុទ្ធសាសនានៅក្នុងសង្គមយើងហ្នឹងគឺបុគ្គលដែលមានការយល់ដឹងពិតប្រាកដមានការបដិបត្តិធម៌ឲ្យស្គាល់អំពីតម្លៃនៃជីវិតពិតប្រាកដមានទស្សនវិស័យពិតប្រាកដ